សេចក្តីសុខផែលកើតឡើងឬក៏ថាសេចក្តីសុខព្រោះចេះប្រើប្រាស់ទ្រព្យណាភូកៈសុខៈហ្នឹងគឺថាសុខព្រោះតែចេះប្រើប្រាស់ទ្រព្យណាតែសុខយ៉ាងម៉េចយ៉ាងណាតែប្រើប្រាស់យ៉ាងម៉េចទុកដាក់របស់របរលុយកាក់ហ្នឹងយ៉ាងណាត្រូវដាក់ក្នុងធនាគារឬក៏ដាក់ក្នុងយ៉ាងណាអីយ៉ាងណីឬក៏ថាមិនចេះទុកមិនចេះដាក់ទេផ្ញើព្រះអង្គចាន់សុផាន់មកព្រះអង្គទុកឲ្យហ្នឹងហើយចាន់សុផាន់ទុកឲ្យណាអាត្មាធនាទុកឲ្យបាត់មកកាក់មួយសែនបាទហ្នឹងហើយហ្នឹងចឹងសុំប្រគេននីតិនេះទៅការលោកចាស់អឺបើសួតណាមានសេចក្តីអីយ៉ាងណាដើម្បីឲ្យចែកជូនញាតិញោមជាធម្មទានប៉ុណ្ណាសូមអនុមោទនាកណ្ណាសូមអរគុណច្រើនចំពោះប្រគុណចាស់ច័ន្ទសុផនណាហ្នឹងហើយនាមបញ្ញត្តិរបស់ព្រះអង្គគឺអឺធម្មធរោធម្មធរោហ្នឹងហើយធរោនិងរោហ្នឹងអាត្មាច្រឡំតែគ្នាហ្នឹងហើយធរោធម្មធរោច័ន្ទសុផនហ្នឹងហើយព្រះអង្គបានបញ្ជាក់មិញហើយហើយធរោហ្នឹងមិនទៅទៅធៈជាក្លោទេញោមណាហ្នឹងហើយធរោបល័យមិនធៈជាក្លោទេតែច្រឡំថាធម្មធៈជាក្លោអីច្រឡំហើយអត់ទេធម្មធរោឯញោមណាហ្នឹងហើយធម្មធរោជាភាសាបាលីនោះទេញាតិញោមពុទ្ធបរិស័ទហើយអារឿងធៈតក្លោធៈអីហ្នឹងអានឹងវាតកតងនឹងញាតិញោមពុទ្ធបរិស័ទរឿងកិច្ចការងាររោស៊ីអីផ្សេងនោះទេណាញាតិញោមហ្នឹងហើយចាំប្រគុណម្ចាស់សឹកទៅវិញអីទៅចាំចូលខាងធៈជាក្លោធៈដ៏មកអីហ្នឹងញាតិញោមហ្នឹងហើយកណាហើយអាត្មាភាពមុននឹងសំដែងក៏ដូចជាចូលដល់ប្រធានបទនៅក្នុងថ្ងៃនេះដំបងឡើយអាត្មាក៏សូមនមស្ការចំពោះគណៈទីគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលមានវត្តមាននៅក្នុងស្ថានីយ៍បោះវត្តជុនេះហ្នឹងហើយដោយសេចក្តីគោរពនិងជ្រះថ្លានិងមួយលើក៏សូមនមស្ការចំពោះព្រះគុណម្ចាស់ធម្មធរោច័ន្ទសុផនដែលជាដៃគូហ្នឹងហើយដែលជាដៃគូធម្មវិសេសទេសនាជាមួយគ្នាគេហៅថាវិក្មិនណាញាតិញោមហ្នឹងហើយបើយើងអ្នកកាន់ខាងកម្មវិធីទូរទស្សន៍ខាងកម្មវិធីវិទ្យុអីផ្សេងផ្សេងគេហៅថាវិក្មិនហ្នឹងហើយអញ្ចឹងបានវិក្មិនហ្នឹងហើយវិក្មិនពីរអង្គហើយដល់ពេលយើងសំដែងធម៌ដូចជាខ្ញុំបកណ្ណាអាត្មាភាពទាំងពីរព្រះអង្គហ្នឹងហើយមានអាត្មាភាពភិក្ខុវិរិយធម្មើបើសួតនឹងប្រគុណម្ចាស់ធម្មធរោច័ន្ទសុផនបានពីព្រះអង្គអញ្ចឹងហៅថាធម្មវិក្មិនហ្នឹងហើយធម្មវិក្មិនមានន័យថាដៃគូខាងសំដែងធម៌ហ្នឹងហើយបើយើងប្រសាគេគេហៅថាវិក្មិនវិក្មិនហ្នឹងគឺអ្នកបកស្រាយអ្នកអង្គាយសេចក្តីតាមឃោសនៈសម្បក៏ដូចជាការផ្សព្វផ្សាយនៃស្ថានីយ៍វិទ្យុណាមួយឬក៏ប៉ុស្តិ៍ណាមួយដែលគេផ្សព្វផ្សាយនឹងឯងហើយចំណាយខាងប្រសងអីហ្នឹងខាងធម្មវិក្មិនហ្នឹងហើយខាងសំដែងធម៌ដៃគូសំដែងធម៌ជាមួយគ្នាញាតិញោមហ្នឹងហើយហើយអាត្មាក៏សូមធ្វើការចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទហ្នឹងហើយដែលកំពុងតែតាមដានស្ដាប់ផងដែរហ្នឹងហើយហើយអាត្មាក៏បានបញ្ជាក់ចេះផងដែរពីថ្ងៃមុនអាត្មាបញ្ជាក់ថាអាត្មាឈប់ផ្សាយពីម៉ោង12ចាប់ពីម៉ោង12ដល់ម៉ោង1រសៀលហើយមកផ្សាយនៅម៉ោង9ដល់ម៉ោង10ព្រឹកវិញក៏ប៉ុន្តែបើតាមខ្ញុំកណាអាត្មាភាពសង្កេតមើលទៅគឺម៉ោង12ហ្នឹងប្រគុណម្ចាស់គឺចាក់ដដែលទេញាតិញោមអញ្ចឹងមានន័យថាសម្លេងអាត្មា2ម៉ោងញាតិញោមហ្នឹងហើយហ្នឹងហើយទាំងម៉ោង12ដល់ម៉ោង1ផងនិងម៉ោង9ដល់ម៉ោង10ផងគឺសម្លេងអាត្មាមាន2ម៉ោងហ្នឹងហើយអញ្ចឹងញាតិញោមស្ដាប់ទៅហ្នឹងហើយហ្នឹងហើយស្ដាប់ទៅប៉ុន្តែគាត់ថាម៉ោង12ដល់ម៉ោង1នោះគឺគួរតែសម្លេងរីខតចាស់ចាស់នោះទេញាតិញោមហ្នឹងហើយសម្លេងរីខតចាស់ចាស់នោះទេហើយអាត្មាភាពសម្ដែងបន្ទាល់ឬមួយក៏សម្ដែងជាអាចពេញលេញហ្នឹងគឺម៉ោង9ដល់ម៉ោង10ព្រឹកហ្នឹងហើយ
9ដល់ម៉ោង10ព្រឹកហើយអាភិបក៏បានបញ្ជាក់នឹងហើយចំពោះញាតិញោមពុទ្ធបរិស័ទផងដែរថាអាត្មាដូរម៉ោងដាក់មកម៉ោង10ម៉ោង9ដល់ម៉ោង10វិញហ្នឹងហើយហើយចំណែកឯម៉ោង12ដល់ម៉ោង1ហ្នឹងប្រគុណម្ចាស់គួរតែចាក់ជា record សម្លេងឯធម្មតានោះទេញាតិញោមហ្នឹងហើយហ្នឹងគួរតែចង់បញ្ជាក់ប្រាប់ញាតិញោមអញ្ចឹងណាព្រោះអីអាត្មាមុននឹងដូរម៉ោងពីម៉ោង12មកម៉ោងមុននឹងដូរពីម៉ោង12ដល់ម៉ោង1ហេគួរតែនិយាយដល់ម៉ោង12ដល់ម៉ោង1ក៏និយាយចង់ច្បាស់ដែរញាតិញោមហ្នឹងហើយដល់ពីម៉ោង12ដល់ម៉ោង1មកម៉ោង9ព្រឹកដល់ម៉ោង10ព្រឹកវិញហ្នឹងហើយអញ្ចឹងពេលដែលថ្ងៃម៉ោង12ដល់ម៉ោង1បើញាតិញោមពុទ្ធបរិស័ទឬសំឡេងឬអីហ្នឹងអាហ្នឹងគុណម្ចាស់លោកគាត់ចាក់រីខតចាស់ចាស់នោះទេហ្នឹងហើយអញ្ចឹងអាត្មាភាពដល់មកម៉ោង9ដល់ម៉ោង10ព្រឹកវិញហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងញាតិញោមទីក្រុងភ្នំពេញក្តីទាំងញាតិញោមនៅតាមបណ្ដាខេត្តហ្នឹងហើយមួយចំនួនក្តីដូចជាខេត្តកណ្ដាលខាត់ប្រៃវែងតាកែវខ្ពង់ស្ពឺហើយលើប្រគុណម្ចាស់ដែលជាព្រះអង្គដែលជាអនុប្រធាននៃបោះវិទ្យុហ្នឹងព្រះអង្គនិយាយថាលើឈៀងទៅដល់កពតទៀតនោះហ្នឹងហើយដល់កពតប៉ុន្តែកពតហ្នឹងប្រហែលជាលើដល់តាមតំបន់ទេយ៉ាងមកទៅហ្នឹងហើយពួកអីខាងខេត្តកម្ពូតហ្នឹងមានតំបន់ភ្នំអីច្រើនអញ្ចឹងណាហ្នឹងហើយអញ្ចឹងប្រហែលជាលើដល់តាមតំបន់នោះទេញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយចំណែកអាត្មាផ្សាយនេះគឺបានទាំងអស់វា5ខេត្តក្រុងហ្នឹងហើយ5ខេត្តក្រុងទាំងក្រុងភ្នំពេញហ្នឹងអស់វា5ទាំងរាប់យើងរាប់បញ្ចូលទាំងទីក្រុងភ្នំពេញមួយទៀតហ្នឹងហើយមានខេត្តកណ្ដាលខេត្តតាកែវខេត្តព្រៃវែងខេត្តកំពង់ស្ពឺនិងខេត្តកំពង់ស្ពឺហ្នឹងហើយអស់ទាំងកំពង់ស្ពឺហើយឈានទៅដល់ខេត្តកំពតមួយទៀតហើយខេត្តកំពតហ្នឹងប្រហែលជាលឺមិនគ្រប់ទីកន្លែងនោះទេហ្នឹងហើយប្រហែលជាដោយតំបន់ដោយថ្មបានបញ្ជាក់មិនអញ្ចឹងហើយ5មួយទៀតហ្នឹងគឺភ្នំពេញហ្នឹងឯងនឹងហើយ5ទាំងភ្នំពេញហ្នឹងហើយអញ្ចឹងសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយទាំងក្នុងប្រទេសនិងក្រៅប្រទេសហ្នឹងហើយជាពិសេសញាតិញោមដែលកំពុងតែតាមដាននៅក្នុងការឡាយជាវីដេអូរបស់អាត្មាហ្នឹងហើយមានញាតិញោមនៅសហរដ្ឋអាមេរិកជាដើមក៏គាត់បានចូលមើលដែរហ្នឹងហើយមានញាតិញោមនៅ USA អាត្មាស៊ូគាត់ពីថ្ងៃមុនគាត់ថាគាត់នៅសហរដ្ឋអាមេរិកហ្នឹងហើយដែរតែងតែចូលមើលនៅការឡាយរបស់អាត្មានេះហើយសូមជាអស្រ័យផងអាត្មាមិនបានជារីខមមិនតបហ្នឹងហើយចំពោះញាតិញោមតាមការឡាយនោះទេព្រោះអីនៅម៉ោងនេះអាត្មាផ្សព្វផ្សាយពធហ្នឹងហើយអញ្ចឹងសូមអស្ចារ្យចំពោះញាតិញោមដែលចូលមើលនៅក្នុងការឡាយនេះផងដែរញាតិញោមហ្នឹងហើយអត់អីទេញាតិញោមគួរតែចូលមើលទៅចោះហ្នឹងហើយមិនបាច់ខមមិនខអីក៏បានដែរហើយឬមួយបើញាតិញោមមានបញ្ហាកម្មឬមួយក៏ញាតិញោមមានបំណងចង់ជួយនឹងការផ្សាយនៅពធញាតិញោមអាចតាកតងលេខដែលអាត្មាបានដាក់ហ្នឹងនឹងដាក់នៅក្នុងឡាយហ្នឹងញោមមើលទៅនៅក្នុងការឡាយអាត្មាបានដាក់លេខដាក់អីទូរស័ព្ទតាមហ្នឹងហើយបើញាតិញោមមានបំណងមានទធាជ្រះថ្លាចង់ផ្សព្វផ្សាយពធបូជាពធអីញាតិញោមអាចទំនាក់ទំនងតាមហ្នឹងទៅចោះហើយនៅក្នុងស្ថានីយ៍ប៉ុស្តិ៍វិទ្យុមួយទៀតក៏ចាំងដែរញាតិញោមហ្នឹងហើយពេលដែលចប់កម្មវិធីហ្នឹងនៅចុងកម្មវិធីហ្នឹងអាត្មាភាពព្រមទាំងប្រគុណម្ចាស់ច័ន្ទសុផនហ្នឹងក៏បានផ្សព្វផ្សាយលេខដែរហ្នឹងហើយក៏បានផ្សព្វផ្សាយលេខជាលេខទូរស័ព្ទដែរមាន2ប្រព័ន្ធគឺ012ទាំងអស់ហ្នឹងហើយគឺសារខាតទាំងអស់ប្រើប្រព័ន្ធសារខាតទាំងអស់ហ្នឹងនឹងឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងឯងមានបញ្ហាកម្មឬក៏មានចងល់តណាតណីអីចង់តាកតងអីក៏តាកតងមកមកអត់មានទៅបញ្ហាអីនោះទេហ្នឹងឯងហើយញាតិញោមពុទ្ធបរិស័ទទាំងទីក្រុងភ្នំពេញទាំងបណ្ដាខេត្តញាតិញោមចាប់ពីម៉ោង9ព្រឹកដល់ម៉ោង10ព្រឹកញោមបើកទៅនៅប៉ុស្តិ៍ 107.3 ហ្នឹងហើយប៉ុស្តិ៍ 107.3 ញាតិញោមនឹងលើសំឡេងខ្ញុំបកណ្ណាអាត្មាភាពព្រមទាំងប្រគុណម្ចាស់ច័ន្ទសុផននឹងហើយហ្នឹងហើយគ
ឺលើពីអង្គហ្នឹងគឺអាត្មាភិបិខវិរិយធម្មោបើសួតនឹងប្រគុណម្ចាស់ច័ន្ទសុផនហ្នឹងពីអង្គហ្នឹងឯងញាតិញោមហ្នឹងហើយហើយដោយប្រគុណម្ចាស់បានបកស្រាយមិញអញ្ចឹងដែលប្រធានបទដែលអាត្មាភិបទាំងពីរព្រះអង្គហ្នឹងហើយបានលើកប្រធានបទគឺនិយាយតាក់តងរបស់អាហៅថាសេចក្តីសុខហ្នឹងហើយសេចក្តីសុខរបស់ខរិយវាសហ្នឹងហើយខរិយវាសហ្នឹងហើយហើយខរិយវាសក៏បានរបស់ប្រសក់គេក៏បានដែរហ្នឹងហើយបណ្ដាញាតិញោមមួយចំនួនថាប្រគុណម្ចាស់សេចក្តីសុខរបស់ខរិយវាសហ្នឹងខរិយវាសហ្នឹងស្អីទៅប្រគុណម្ចាស់ហ្នឹងហើយខ្ញុំកណាអញ្ជួលហ្នឹងហើយតាមប៉ុតទៅខរិយវាសហ្នឹងគឺជាភាសាបាលីទេហ្នឹងហើយបើយើងនិយាយឲ្យស្រួលស្ដាប់ទៅមានន័យថាពុទ្ធបរិស័ទទាំងក្មេងទាំងចាស់ហ្នឹងមានន័យថាខរិយវាសហ្នឹងសំដៅទៅដល់អ្នកដែលគ្រប់គ្រងផ្ទះហ្នឹងហើយហើយអ្នកដែលគ្រប់គ្រងផ្ទះហ្នឹងមានបណ្ណាគេមានញាតិញោមពុទ្ធបរិស័ទនឹងឯងហ្នឹងហើយញាតិញោមពុទ្ធបរិស័ទទាំងប្រុសទាំងស្រីទាំងលោកតាលោកយាយកមារាកមារីហ្នឹងហើយដែលជាអ្នកគ្រប់គ្រងផ្ទះនោះហ្នឹងមិនមែនភិក្ខុសង្ឃជាអ្នកគ្រប់គ្រងផ្ទះនោះទេហ្នឹងហើយមិនមែនទេញាតិញោមហើយដូចជាអាត្មាភាពជាដើមជាអ្នកប៊ូមិនមានផ្ទះទេហ្នឹងហើយញាតិញោមកុំច្រឡំថាលោកប៊ូហើយមានផ្ទះហ្នឹងហើយអត់មានទេញាតិញោមអត់មានផ្ទះទេហ្នឹងហើយសូមបញ្ជាក់ប្រាប់ញាតិញោមមកហើយអ្នកប៊ូអត់មានផ្ទះទេណាហ្នឹងហើយអញ្ចឹងបានព្រះសម្មាសម្ពុទ្ធលោកឲ្យថាវិន័យមាន2យ៉ាងហ្នឹងហើយចែកជាវិន័យមានអគារិយវិន័យវិន័យសម្រាប់អ្នកគ្រប់គ្រងផ្ទះគឺឧបាសកឧបាសិកាហ្នឹងហើយទី2គឺទី2អនាគារិយវិន័យវិន័យរបស់ភិក្ខុសង្ឃហ្នឹងហើយវិន័យសម្រាប់អ្នកគ្មានផ្ទះហើយដូចជាភិក្ខុសង្ឃអញ្ចឹងមានផ្ទះមានសបែងកលែងកឡុកមានដីស្រែចម្ការអីត្រូវធ្វើដោយញាតិញោមទេហ្នឹងហើយអញ្ចឹងអត់មានផ្ទះសបែងអីទេញាតិញោមពុទ្ធបរិស័ទហ្នឹងហើយមកប៊ូហ្នឹងគឺអត់មានផ្ទះទេរត់ចោលផ្ទះទៅមកប៊ូហ្នឹងហ្នឹងហើយនៅក្នុងវត្តក្នុងវាអីចឹងទៅហើយម្យ៉ាងទៀតដូចជាប្រគុណម្ចាស់អច័ន្ទសុផនហ្នឹងហើយព្រះអង្គបាននិយាយមិញអញ្ចឹងថាជីវិតអ្នកប៊ូកំសត់ណាស់ញាតិញោមពុទ្ធបរិស័ទហ្នឹងហើយកំសត់មែនតែនជាពិសេសដូចជាអាត្មាភិបផ្ទាល់ជាដើមហ្នឹងហើយជាអ្នកសិក្សារៀនសូត្រអីចឹងគឺពិបាកណាស់ញាតិញោមហ្នឹងហើយពិបាកពិបាកនៅក្នុងការសិក្សារៀនសូត្រក៏ប៉ុន្តែអាត្មាមិនមែនថានិយាយថាដូចគុណគួរមានសិក្សារៀនសូត្របន្តិចបន្តួចជួបពីបញ្ហាពិបាកបន្តិចបន្តួចដូចគុណចាប់ផ្ដើមនិយាយគេគ្រប់គ្នាហ្នឹងក៏គេជួបបញ្ហាដូចតែអាត្មាដែរប៉ុន្តែគាត់ថាធម្មតាយើងវាមានការលំបាកដោយប្រសាគេគេមានកិច្ចការងារធ្វើញាតិញោមហ្នឹងហើយដូចជាធ្វើសំណង់ធ្វើការរោងចក្រអីអាចទុបបង់សាលាបង់អីស្រួលក៏ប៉ុន្តែដូចជាជីវិតលោកនេះជីវិតលោកចង់នេះពិបាកមែនតើដោយប្រគុណម្ចាស់បាននិយាយមិនអញ្ចឹងថាបើយើងមិននិមន្តបណ្ឌបាតបណ្ឌអីទេឬមួយគ្មានញាតិញោមណាស្គាល់អីនោះទេនៅក្នុងទីក្រុងភ្នំពេញពិបាកអន្តិចហើយហ្នឹងហើយតដល់ខែដល់អីឡើងទៅនឹងតែទៅរញោមញឹកហើយដូចថ្មអីជាដើមអញ្ចឹងថ្មពេលតែរៀបដល់ខែហ្នឹងដូចជានឹកញាតញោមណាស់ហ្នឹងហើយនឹកញោមប្រុសញោមស្រីតែទៅរញោមហើយហ្នឹងហើយឲ្យតែរៀបដល់ខែបងសាលាហ្នឹងដូចជានឹកញោមណាស់ហ្នឹងហើយនឹកញោមញាប់ណាស់តែទៅរតែញោមហ្នឹងហ្នឹងហើយអញ្ចឹងញាតញោមពុទ្ធបរិស័ទអាហ្នឹងវាធាក់ទៅណែហើយយ៉ាងណាមិញនោះទៀតរឿងបងថ្លៃទឹកថ្លៃភ្លើងអីជាដើមគឺអត់មានអីហ្វ្រីទេហ្នឹងហើយនៅទីក្រុងភ្នំពេញញាតិញោមអត់មានអីហ្វ្រីទេគឺត្រូវការបងដោយខ្លួនឯងប្រគត់ផ្គងដោយខ្លួនឯងចង្ហាន់វ៉ាន់ចនដោយខ្លួនឯងយ៉ាងណាមិញមួយទៀតខ្ញុំបកណាអាត្មាភិភិក្ខុវិរិយៈធម្មើពើសួតដែលបានមកជួលនៃប៉ុស្តិ៍មេត្រីផ្សាយចាប់ពីម៉ោង9ដល់ម៉ោង10ព្រឹកនេះក៏មិនមែនមកផ្សាយហ្វ្រីដែរញាតិញោមគឺជួលប៉ុស្តិ៍គេមកផ្សាយហ្នឹងហើយជួលគេមកផ្សាយ
មិនមែនមកផ្សព្វផ្សាយនៅក្នុងប៉ុស្តិ៍ហ្នឹងគឺហ្វ្រីទេមានញាតិញោមមួយចំនួនគាត់ណាតែឆោតគាត់ចេះតែស៊ូថាដីគុណមកផ្សព្វផ្សាយនៅក្នុងប៉ុស្តិ៍ចឹងគេមានប្រកេនបច្ច័យដីគុណទេអគ្គនាយកឬមួយក៏មានបណ្ណាគេឲ្យបច្ច័យឲ្យអីដីគុណទេបានដីគុណទៅផ្សាយចឹងញាតិញោមមួយចំនួនគាត់ក៏យល់ច្រឡំចឹងអត់ទេញាតិញោមហ្នឹងហើយមកផ្សាយនេះគឺមកផ្សាយដោយខ្លួនឯងគឺជួលប៉ុស្តិ៍ហ្នឹងហើយគឺការជួលប៉ុស្តិ៍ដោយខ្លួនឯងទេគឺមានការបង់បច្ច័យហ្នឹងហើយគឺការបង់ប៉ុស្តិ៍គេដូចថ្មជាដើមអីចឹងជួលចាប់ពីម៉ោង9ហ្នឹងហើយចាប់ពីម៉ោង9ដល់ម៉ោង10ព្រឹកហ្នឹងគឺអស់ចិត្ត200នោះហ្នឹងហើយហ្នឹងហើយម៉ោង9ដល់ម៉ោង10ព្រឹកហ្នឹងអស់ចិត្ត200គឺមួយខែចិត្ត200ញោមហ្នឹងហើយហើយមួយខែលឿនណាស់ញាតិញោមបើយើងមិនគិតអីញាតិញោមហ្នឹងហើយថ្មិចបើកហិចបើកគឺដល់ហើយមួយខែលឿនណាស់ហ្នឹងហើយហើយអញ្ចឹងកាលណាបើយើងគិតថាជួលឬមួយក៏ញាតិញោមមួយចំនួនអីយល់ច្រឡំថាអញ្ចេះចុះអត់ទេគឺអាត្មាជួលម៉ោងគេទេគឺត្រូវចំណាយលុយខ្លួនឯងទេញាតិញោមហ្នឹងហើយអញ្ចឹងបានអាត្មាភាពពេលដែលចប់ក្បាលកម្មវិធីចុងក្បាលកម្មវិធីឬក៏ពេលដែលចប់ធរទេសនាអីហ្នឹងចុងកម្មវិធីហ្នឹងអាត្មាភាពតែងតែដាក់លេខហ្នឹងហើយដាក់លេខទូរស័ព្ទពីប្រព័ន្ធដើម្បីអីក៏លោញាតិញោមពុទ្ធបរិស័ទគាត់មានទធានៃការបូជាពធឬក៏ញាតិញោមពុទ្ធបរិស័ទមានទធានៃការជួយហ្នឹងហើយជួយជាបច្ច័យដើម្បីការជួលប៉ុស្តិ៍គេនេះញាតិញោមអាចទំនាក់ទំនងមកតាមលេខហ្នឹងទៅមានលេខអាត្មាភាពផ្ទាល់ហ្នឹងហើយគឺ011 22 54 61ហ្នឹងហើយគឺពេលដែលចុងកម្មវិធីហ្នឹងគឺមានតែគេមានផ្សាយលេខតែមាន012មួយខ្សែ011មួយខ្សែហើយប្រព័ន្ធសាខាដូចតែគ្នាទេញាតិញោមហ្នឹងហើយហ្នឹងគឺប្រព័ន្ធសាខាដូចគ្នាញោមចង់តែមកប្រព័ន្ធណាមួយក៏បានដែរប៉ុន្តែបើលេខខ្ញុំបកកណាអាត្មាភាពហ្នឹងគឺ011ហ្នឹងហើយគឺ011ដូចស្មារតីបានបញ្ជាក់មិញអញ្ចឹងថា011 22 54 61ហ្នឹងហើយម្ដងទៀត011 22 54 61នឹងលេខអាត្មាភាពផ្ទាល់ហ្នឹងហើយហើយដូច្នេះកុំឲ្យមានការវែងឆ្ងាយអាត្មាភាពនឹងចូលបកស្រាយនៅប្រធានបទដែលប្រគុណម្ចាស់ដែលនិយាយតាក់ទងនឹងសេចក្តីសុខរបស់គ្រាវាសហ្នឹងហើយឬក៏និយាយឲ្យស្រួលស្ដាប់ទៅហៅថាសេចក្តីសុខរបស់អបាសអបាសិកាដូចស្មារតីបានបញ្ជាក់មិញអញ្ចឹងថាកាលណាបើយើងនិយាយពីគ្រាវាសញាតិញោមខ្លះមិនដឹងថាគ្រាវាសនឹងស្អីទេអញ្ចឹងគ្រាវាសនឹងមានន័យថាញាតិញោមពុទ្ធបរិស័ទដែលជាអ្នកគ្រប់គ្រងផ្ទះនឹងឯងមានអបាសអបាសិកានឹងដែលលោកឲ្យឈ្មោះថាគ្រាវាសនោះជាភាសាបាលីហ្នឹងហើយអញ្ចឹងសេចក្តីសុខទី1ប្រគុណម្ចាស់បានបកស្រាយហើយអញ្ចឹងអាត្មាភាពនឹងបកស្រាយនៅសេចក្តីសុខទី2បន្តហើយសេចក្តីសុខរបស់បរិស័ទទាំង4នេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងក៏ដូចជាបានចងក្រងទុកនៅក្នុងព្រះសត្តនបិដកឬមួយក៏ព្រះត្រៃបិដកភាគ42ទំព័រ170ហ្នឹងហើយដែលព្រះអង្គសម្ដែងថាសេចក្តីសុខរបស់អបាសអបាសិកាឬក៏សេចក្តីសុខរបស់គ្រាវាសហ្នឹងគឺមាន4ហ្នឹងហើយគឺសុខទី1ហៅថាអតិសុខអតិសុខហ្នឹងសុខព្រោះមានទ្រព្យសម្បត្តិដែលប្រគុណម្ចាស់បានបកស្រាយមិញហ្នឹងហើយទី2គឺភោគៈសុខហ្នឹងហើយទី2ភោគៈសុខសុខព្រោះចេះប្រើប្រាស់នៅទ្រព្យសម្បត្តិហ្នឹងហើយអញ្ចឹងបើយើងមានទ្រព្យសម្បត្តិហើយទី2ភោគៈសុខសុខព្រោះតែចេះប្រើប្រាស់ទ្រព្យសម្បត្តិហើយអញ្ចឹងបើញាតិញោមមានទ្រព្យសម្បត្តិហើយបើយើងចេះប្រើប្រាស់ទ្រព្យសម្បត្តិអានឹងយើងបានសុខហើយក៏ប៉ុន្តែបើញាតិញោមពុទ្ធបរិស័ទមានទ្រព្យសម្បត្តិហើយញោមមិនចេះប្រើប្រាស់នៅទ្រព្យសម្បត្តិជុំកាលអត់បានសេចក្តីសុខដល់ខ្លួនទេហ្នឹងហើយអត់បានសេចក្តីសុខដល់ខ្លួនទេញាតិញោមហ្នឹងហើយហើយទ្រព្យសម្បត្តិរបស់យើងវាបែងចែកទៅហៅថាទ្រព្យសម្បត្តិអាមានជីវិតនិងទ្រព្យសម្បត្តិអត់ជីវិតហ្នឹងហើយទ្រព្យសម្បត្តិគ្មានជីវិតហ្នឹងហើយទ្រព្យសម្បត្តិគ្មានជីវិតដូចជាមាស
ដូចជាប្រាក់ដូចជាលុយអីជាដើមឡានម៉ូតូជាក្លោអីហ្នឹងអាហ្នឹងជាទ្រព្យសម្បត្តិដែលគ្មានជីវិតហើយទ្រព្យសម្បត្តិមានជីវិតដូចជាជ្រូកដូចជាមាន់ដូចជាទាដូចជាកបីដំរីសេះអីជាដើមអញ្ចឹងទៅអាហ្នឹងរបស់ដែលមានជីវិតហ្នឹងគឺទ្រព្យសម្បត្តិដែលមានជីវិតគឺសំដៅទៅលើសត្វពាហនៈសត្វជើងពីរសត្វជើងបួនអីជាដើមអញ្ចឹងហ្នឹងហើយហើយអញ្ចឹងកាលណាបើញាតិញោមពុទ្ធបរិស័ទមានទ្រព្យទាំងពីរហ្នឹងទាំងទ្រព្យមានជីវិតក្តីទាំងទ្រព្យអត់ជីវិតក្តីបើញាតិញោមពុទ្ធបរិស័ទមិនចេះប្រើប្រាស់នៅទ្រព្យហ្នឹងក៏អាចហៅថាមានសេចក្តីទុក្ខសោកដល់ខ្លួនដែរណាញាតិញោមមានសេចក្តីទុក្ខយ៉ាងម៉េចអាត្មាឧទាហរណ៍ថាឧទាហរណ៍មួយឲ្យញាតិញោមបរិស័ទស្រួលស្ដាប់ស្រួលយល់ឧទាហរណ៍ថាញាតិញោមមានឡានហ្នឹងហើយមានឡានមួយសម្រាប់ជិះអញ្ចឹងដូចជាច្បាប់នៅក្នុងរដ្ឋធម្មនុញ្ញគេបានចែងឲ្យគេថាអ្នកដែលក្រេបនៅគ្រឿងសវឹងហាមបើកបរនៅពេលដែលគ្រឿងសវឹងអញ្ចឹងពេលដែលយើងសវឹងហើយគេមិនឲ្យយើងបើកឡានបើកម៉ូតូទេកាលណាបើយើងសវឹងមានសេចក្តីគ្រឿងសវឹងនៅក្នុងខ្លួនមានជាតិអាកលនៅក្នុងខ្លួនយើងបើកបរហ្នឹងវាអាចមានគ្រោះថ្នាក់ហ្នឹងហើយវាអាចមានគ្រោះថ្នាក់អញ្ចឹងបានច្បាប់រដ្ឋធម្មនុញ្ញគេចែងមកថាបើអ្នកពិសារគ្រឿងសវឹងចូលអ្នកកុំបើកហ្នឹងហើយកុំបើករថយន្តហ្នឹងហើយហើយបានតែគេថាមិនឲ្យយើងបើករថយន្តយ៉ាងម៉េចញាតិញោមពុទ្ធបរិស័ទហ្នឹងហើយយើងធម្មតាកាលណាដែលយើងសវឹងហើយមនុស្សយើងគ្រប់គ្រងអារម្មណ៍ខ្លួនឯងឡើងបានហើយហ្នឹងហើយគ្រប់គ្រងអារម្មណ៍ខ្លួនឯងឡើងបានហើយញាតិញោមពិចារណាមើលទៅខ្លះទៅសវឹងទៅមានអាឆ្លោះគ្នាអីចឹងទៅហ្នឹងហើយខ្លះទៅសវឹងទៅមានជាតិហៅថាកັບចាក់ចូលគ្នាចូលខ្លួនយកអីចឹងទៅខ្លះវាយប្រពន្ធវាយកូនអីចឹងទៅដែលហេតុអីពេលដែលយើងសវឹងពេលខ្លះយើងគ្រប់គ្រងអារម្មណ៍ខ្លួនឯងអត់បានហ្នឹងហើយប៉ុន្តែវាមិនមែនជាទូទៅនោះទេហ្នឹងហើយគឺដោយបុគ្គលដែរបុគ្គលខ្លះគេសវឹងមែនប៉ុន្តែគេគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានក៏ប៉ុន្តែបុគ្គលខ្លះសវឹងហើយគ្រប់គ្រងអារម្មណ៍ខ្លួនឯងអត់បានទេហ្នឹងហើយអញ្ចឹងអាត្មាឧទាហរណ៍ថាពេលដែលញាតិញោមពុទ្ធបរិស័ទមានឡានមានអីជិះអញ្ចឹងពេលដែលញោមសវឹងជោគជួមអីចឹងញោមបើកឡានកើតទេប៉ុន្តែយើងគ្រប់គ្រងអារម្មណ៍ខ្លួនឯងមិនបានចេះតែបើកចង់តែបើកហ្នឹងហើយចង់តែបើកឡានហ្នឹងពេលដែលយើងទៅបើកឡានញាតិញោមពុទ្ធបរិស័ទហ្នឹងហើយកាលណាបើយើងសវឹងហើយយើងបើកបុកគេបុកឯងឃើញទេហើយកាលណាបើយើងបុកគេបុកឯងដូចឧទាហរណ៍ថាយើងបើកទៅបុកឡានគេបើកទៅបុកម៉ូតូគេអីចាំចឹងស៊ូថាយើងបានសោកទេយើងអត់បានសោកទេហើយបានសោកយ៉ាងម៉េចកាលណាបើបុកគេគេមានគ្រោះថ្នាក់ដល់អាយុជីវិតឬក៏មានគ្រោះថ្នាក់បាក់ដៃបាក់ជើងអីចឹងគេមានការប្តឹងប្រដាល់ហ្នឹងហើយគេមានការប្តឹងប្រដាល់ប្តឹងផ្ដាល់ឡើងតុលាការឡើងប៉លិសឡើងអីជាដើមអញ្ចឹងហ្នឹងហើយកាលណាបើគេប្តឹងផ្ដាល់ឡើងប៉លិសឡើងតុលាការអីចឹងសួរថាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាហ្នឹងបានសោកអត់អត់បានសោកទេហើយសួរថាញាតិញោមពុទ្ធបរិស័ទមិនបានសោកដោយសារអីដោយសារតែយើងមិនចេះប្រើប្រាស់នៅទ្រព្យសម្បត្តិរបស់យើងហ្នឹងមិនចេះប្រើប្រាស់នៅទ្រព្យហ្នឹងឧទាហរណ៍ដូចជាបើកឡានបើកអីមិញអញ្ចឹងហើយយើងសវឹងជោគជួមអីចឹងយើងចេះតែបើកទៅពីទឹកទៅពីដីបុកគេបុកឯងមានគ្រោះថ្នាក់ដល់គេដល់ឯងអញ្ចឹងញាតិញោមមើលហ្នឹងហើយអារឿងថារឿងហូបរឿងអីគេមិនមែនហាមឃាត់ថាមិនអោយយើងបរិភោគមិនអោយយើងហូបនោះទេគេអោយហ្នឹងហើយក៏ប៉ុន្តែបើយើងបរិភោគសវឹងជោគជួមអីចឹងហើយកុំបើកបរកាលណាបើយើងបើកទៅវាអាចគ្រោះថ្នាក់ហើយបើគ្រោះថ្នាក់ថាខ្លួនឯងវាមិនអីទេហើយយើងបើកទៅបុកគេនោះវាងាប់គេមិនដឹងអីនោះងាប់គេផ្សេងគេមិនដឹងអីផងវាងាប់ដោយទាំងគេនោះបើយើងបើកទៅបុកគួលថ្នោតបុកគួលឈើងាប់តែយើងវាមិនអីទេប៉ុន្តែវាងាប់ដល់អ្នកដទៃគ្នាមិនដឹងអីនោះអញ្ចឹងបានគេថាយើងសវឹងយើងកុំបើកហ្នឹងហើយប៉ុន្តែបបោបានសវឹងអត់ឲ្យបើកទេប៉ុន្តែបបោបានឧទាហរណ៍ថាញោមសវឹងញោមមិនអាចបើកម៉ូតូបានទេប៉ុន្តែបបោម៉ូតូបានបោទៅហ្នឹងហើយមិនអាចបើកទេបោទៅហ្នឹងហើយ
អញ្ចឹងតើតងនឹងអាគ្រឿងសវាំងហ្នឹងក៏សំខាន់ដែរញាតិញោមហ្នឹងហើយកុំឲ្យយើងចេះតែប្រព្រឹត្តចេះតែហ៊ានពេកហ្នឹងហើយបើទៅបុកនេះបុកនោះហ្នឹងហើយហើយដូចថ្មបញ្ជាក់មកអញ្ចឹងបើយើងសវាំងយើងបើឌូខ្លួនឯងឬក៏បុកស្អីស្អីខ្លួនឯងងាប់តែខ្លួនឯងវាមិនអីទេហ្នឹងហើយងាប់ក៏ងាប់ចុះបកគោលចឹងនោះហ្នឹងហើយបើយើងបើទៅវាមិនដឹងអីយើងផឹកយើងស៊ីវាមិនដឹងអីងាប់ទៅហ្នឹងហើយក៏ប៉ុន្តែកាលណាបើយើងសវាំងហើយយើងទៅបើកបុកគេបុកឯងវាងាប់ដោយទាំងគេអាគេមិនដឹងអីនោះញាតិញោមគិតពិចារណាមើលហ្នឹងហើយទាំងកូនគេទាំងកូនយើងទៅរៀនទៅសូត្រឆ្លងផ្លូវឆ្លងអីអាគ្នាមិនដឹងអីផងទៅបុកគ្នាងាប់អីចឹងស៊ូថាក្រុមគ្រូសាគេគេមានវបដិសរ័យចំពោះយើងនេះហ្នឹងហើយគេមានវបដិសរ័យចំពោះយើងនេះហ្នឹងហើយគេសប្បាយចិត្តចំពោះយើងនេះគេអត់ទេហ្នឹងហើយបងហើយអាត្មាក៏ចង់បញ្ជាក់ចឹងដែររឿងបងបងក៏ដោយប្អូនប្អូនក៏ដោយអារឿងសវាំងរឿងអីហ្នឹងបើថាអាចជិះវៀងបានជិះវៀងទៅហ្នឹងហើយខ្លះទៅសវាំងស្រាជោគជួមអីចឹងបោះហោះមេតូអីចឹងទៅរូមេតូបោះហោះមេតូអីចឹងទៅឲ្យគេសរសើរខ្លួនឯងនឹងហំឲ្យគេសរសើរតែខ្លួនឯងនឹងឡយណាណាអាចឹងចឹងអាត្មាថាបើសិនជាអាត្មាមានទូនាទីឬក៏មានតំណែងកាន់អីកន្លែងណាមួយឯតែចាប់បានយកអាញូ5គីឡូដាក់ឯម្នាក់2អាញូវាញូហ្នឹងហើយអាហ្នឹងមិនបើសិនជាអាត្មាកាន់តំណែងឬមួយក៏មានមុខងារខាងកាន់ដូចជាចវាយស្រុកចវាយខេតអីចឹងណាហ្នឹងហើយអាត្មាគាត់ថាបើមានបញ្ហាក្មេងអីចឹងចឹងណាឯងចាប់បានហើយយកអាញូ5គីឡូមកដាក់ឯម្នាក់2អាញូហ្នឹងហ្នឹងហើយឲ្យរៀងម្ដងកុំឲ្យថ្ងៃក្រោយចេះតែហ៊ានពេកហ្នឹងហើយហើយដូច្នេះវិលមករកធម៌យើងវិញដែលតាកតងនឹងហៅថាភោគសុខសុខព្រោះយើងចេះប្រើប្រាស់នៅទ្រព្យសម្បត្តិហ្នឹងអញ្ចឹងដូចថ្មបានឧទាហរណ៍រឿងការបើកបរឿងការប្រើប្រាស់ទ្រព្យសម្បត្តិអីហ្នឹងញោមដឹងហើយដូចជារឿងលុយរឿងកាក់អីជាដើមអញ្ចឹងកាលណាបើយើងយកទៅប្រើប្រាស់មិនត្រូវការមិនត្រូវវិលាវាធ្វើឲ្យយើងមិនបានសុខមិនបានចម្រើនទេឧទាហរណ៍ថាញាតិញោមពុទ្ធបរិស័ទយើងយកលុយទៅទិញគ្រឿងញៀនសែបយកលុយទៅទិញនៅអាវុធដែលច្បាប់រដ្ឋធម្មនុញ្ញគេមិនអោយប្រើប្រាស់អាវុធខុសច្បាប់យើងយកទៅទិញគ្រឿងញៀនសែបយើងយកទៅទិញអាវុធប្រើប្រាស់ស៊ូថាពេលដែលប៉ូលីសគេចាប់បានស៊ូថាយើងមានសេចក្តីសុខទេអត់មានសេចក្តីសុខទេញាតិញោមហ្នឹងហើយគេចាប់យើងយកទៅដាក់គុកដាក់ច្វាក់ហ្នឹងហើយគេធ្វើបាបយើងគ្រប់សារពើគេវាយគេដំគេច្រំគេធាក់គេប្រលះគេប្រលាត់សពគ្រប់បែបយ៉ាងហ្នឹងហើយហើយធម្មតាពាក្យថាចូលគុកមួយហើយគ្មានស្រួលទេញាតិញោមហ្នឹងហើយអត់ស្រួលទេហ្នឹងហើយចូលគុកមានបណ្ណាថាចូលគុកស្រួលទេបើចូលគុកស្រួលនឹងគេចូលគ្រប់គ្រប់តែគ្នាហើយប៉ុន្តែថាអាត្មាវាចេះតែឆ្ងល់ចេះរឿងគុកព្រៃសរព្រៃអីហ្នឹងអាត្មាក៏ធ្លាប់ទៅដល់ហ្នឹងដែរញាតិញោមអាត្មាឃើញគុកគេគេចាក់សោលបងចាក់សោពត់ជុំវិញ3-4ជាន់ណាញាតិញោមគេចាក់សោហើយអាត្មាឆ្ងល់គេចាក់សោចិត្តជុំវិញហ្នឹងហើយមួយមួយនាំគ្នាបោលរត់ចូលដល់គុកចំណែកឯរឿងវត្តរឿងអីអាត្មាឃើញគេបើកខ្លោងទ្វារបើកចំហប៉ុនប៉ិនជាងពហិរដូចជាគ្មានបណ្ណាដើរចូលសោះអាត្មាវាជាតែឆ្ងល់អញ្ចឹងណាញាតិញោមហ្នឹងហើយដូចគុកដូចអីហ្នឹងគេចាក់ច្វាក់ពាត់ជុំវិញសពគ្រប់បែបយ៉ាងគេដាក់ទាំងអាខ្សែភ្លើងឆក់ទីនោះហ្នឹងហើយតាមលើលបងគុកលបងអីហ្នឹងប៉ុន្តែនៅតែនាំគ្នាបោលកបាទៅចូលគុកហើយប៉ុន្តែដូចវត្តដូចអីហ្នឹងលោកបើកខ្លោងទ្វារប៉ុនជាងពហិរឲ្យដើរចូលឲ្យមកធ្វើបុណ្យនឹងគ្មានបណ្ណាគេមកធ្វើបុណ្យសោះអារឿងហ្នឹងវាដូចជាប្របាកដែរញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយដូច្នេះសង្ឃឹមថាអាត្មាភាពបកស្រាយមកនេះញាតិញោមនឹងបានដឹងបានយល់ហើយតកតងនឹងសេចក្តីសុខរបស់ខរិយវាសឬក៏សេចក្តីសុខរបស់ពុទ្ធបរិស័ទហ្នឹងហើយមាន4យ៉ាងប៉ុន្តែថ្ងៃនេះសម្ដែងបាន12ទេញាតិញោមហ្នឹងហើយគឺសម្ដែងបានត្រង់ចំណុចទី1និងទី2ហើយអាត្មាភាពគឺបានបកស្រាយចំណុចទី2ហ្នឹងគឺតើតោងនឹងភោគៈសុខសុខព្រោះយើងចេះប្រើប្រាស់នៅទ្រព្យសម្បត្តិអញ្ចឹងបើយើងមានលុយមានកាក់មានរបស់របរហើយ
ចូលញាតិញោមពុទ្ធបរិស័ទយកលុយយកកាក់យកទ្រព្យសម្បត្តិរបស់យើងនឹងយកទៅប្រើប្រាស់ឲ្យសមហេតុសមផលហ្នឹងហើយកុំឲ្យយកទៅប្រើប្រាស់ខុសកាលខុសវេលាដោយថ្មាបានបញ្ជាក់មកអញ្ចឹងហ្នឹងហើយដូចយកលុយយកកាក់ទៅទិញស្រាផឹកយកលុយយកកាក់ទៅទិញគ្រឿងញៀនយកលុយយកកាក់ទៅទិញកំភ្លើងទិញអីអញ្ចឹងពេលដែលបលិសពេលដែលមន្ត្រីពេលដែលច្បាប់គេចាប់យើងបានគេយកទៅដាក់គុកដាក់ច្បាប់អញ្ចឹងសួរថាយើងបានសេចក្តីសុខមកពីណាគ្មានសេចក្តីសុខនោះទេញាតិញោមពុទ្ធបរិស័ទហ្នឹងហើយអញ្ចឹងសួរថាយើងមិនមានសេចក្តីសុខដោយហេតុអីដែលហេតុថាយើងមិនចេះប្រើប្រាស់នៅទ្រព្យសម្បត្តិហ្នឹងហើយអញ្ចឹងបានព្រះអង្គសម្ដែងត្រង់ចំណុចទី2ហៅថាភោគសុខហ្នឹងគឺឲ្យយើងចេះប្រើប្រាស់ទ្រព្យសម្បត្តិហ្នឹងហើយមានលុយមានកាក់អីចឹងទៅចេះប្រើប្រាស់ទ្រព្យសម្បត្តិចិញ្ចឹមម្ដាយចិញ្ចឹមកូនអីចឹងទៅយកលុយយកកាក់មកធ្វើបុណ្យធ្វើទានអីចឹងចេះបែងចែកញាតិញោមពុទ្ធបរិស័ទហ្នឹងហើយចេះបែងចែករឿងការធ្វើបុណ្យធ្វើទានក៏ចឹងដែរព្រះសម្មាសម្ពុទ្ធព្រះអង្គមិនសម្ដែងឬមួយក៏មិនទៅទាញញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាថាត្រូវតែចូលមកធ្វើបុណ្យចំពោះសាសនារបស់តថាគតត្រូវតែមកធ្វើបុណ្យដាច់ខាតត្រូវតែមកធ្វើបុណ្យព្រះអង្គមិនបានបញ្ញត្តិដាច់អលង្ការអញ្ចឹងណាញាតិញោមក៏ប៉ុន្តែមានញាតិញោមពុទ្ធបរិស័ទខ្លះទៅគាត់យល់ជ្រុលនិយមច្រើនពេកហ្នឹងហើយកាលណាបើជ្រុលនិយមច្រើនពេកវាឲ្យធ្វើឲ្យហៅថាឧបាទានការប្រកាន់ខ្លួនគាត់ថាមានតែអញ្ចឹងណាហ្នឹងហើយឧបាទានការប្រកាន់ខ្លួនគាត់ថាមានតែអញទេហ្នឹងហើយអញចេះអញចុះហ្នឹងហើយមានតែអញទេអ្នកចេះមានតែអញអ្នកដឹងអ្នកខ្លាំងអញ្ចឹងអាហ្នឹងមកពីយើងមានឧបាទានមានអាស្មេះមានអ្នកឯហ្នឹងការប្រកាន់ខ្លួនចុះឡើងអញ្ចឹងហ្នឹងហើយហើយដូច្នេះនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គថាមិនសំដៅទៅលើលុយច្រើនមិនសំដៅទៅលើលុយតិចមិនសំដៅទៅលើទ្រព្យច្រើនទៅលើទ្រព្យតិចនោះទេវាអាស្រ័យតាក់ទងទៅលើចិត្តទៅលើចេតនារបស់ញាតិញោមបរិស័ទដែលចិត្តថ្លាធ្វើនោះទេហ្នឹងហើយ100ក៏អាចធ្វើបុណ្យបាន500ក៏អាចធ្វើបុណ្យបាន10000ក៏អាចធ្វើបុណ្យបាន5000ក៏យើងអាចធ្វើបុណ្យបានក៏ប៉ុន្តែយើងធ្វើបុណ្យយើងឆ្លាតយើងចេះបែងចែកញាតិញោមហ្នឹងហើយក៏ម្ដែងថ្ងៃហ្នឹងរលុយបាន10000ធ្វើបុណ្យ10000អូធ្វើបុណ្យចឹងទៅផ្ទះវិញអត់បាយហើយហ្នឹងហើយធ្វើបុណ្យចឹងទៅផ្ទះវិញបើអ្នកមានប្រពន្ធប្រហែលជាដេកក្រៅផ្ទះហើយហ្នឹងហើយប្រពន្ធឲ្យទៅរលុយបានលុយ10000យកទៅធ្វើបុណ្យទាំងអស់ត្រឡប់ទៅផ្ទះវិញប្រពន្ធលែងឲ្យគេងជាមួយប្រហែលជាដេកក្រៅផ្ទះដេកជាមួយត្រង់ជ្រូកត្រង់គោហើយហ្នឹងហើយអាហ្នឹងធ្វើបុណ្យចឹងមិនមែនហៅថាអ្នកធ្វើបុណ្យប្រកបដោយបញ្ញានោះទេមិនមែនប្រកបដោយបញ្ញានោះទេមានន័យថាបើថ្ងៃហ្នឹងយើងរលុយបាន20000ឬ10000យើងដក1000ដក2000ធ្វើបុណ្យទៅអាហ្នឹងយើងដកអញ្ចឹងណាមិនមែនបានលុយ10000បានលុយ100000យើងធ្វើបុណ្យទាំងអស់ហើយបើយើងធ្វើបុណ្យទាំងអស់យើងបានអីហូបប្រពន្ធកូនយើងបានអីហូបម៉ែយើងពុកយើងកូនយើងបានអីហូបពួកអីគ្នាកើតមកគ្នាយកមាត់អីមកតាមដែរគ្នាត្រូវការហូបដែរហើយបើយើងធ្វើទាំងអស់អញ្ចឹងបានអីអានឹងមិនមែនធ្វើបុណ្យប្រភេទហ្នឹងព្រះអង្គឲ្យឈ្មោះថាធ្វើបុណ្យប្រកបដោយបញ្ញាឬក៏ធ្វើបុណ្យប្រកបដោយជាអ្នកឆ្លាតឆ្លៀសវៃនោះទេធ្វើបុណ្យប្រភេទអញ្ចឹងគឺអ្នកល្ងងវិញតែញាតិញោមហ្នឹងហើយដូចស្មាបានបញ្ជាក់មិញអញ្ចឹងថាយើងមាន10000យើងដក2000ដក500អីអញ្ចឹងធ្វើបុណ្យទៅហើយឥឡូវបុណ្យស្រួលធ្វើណាញាតិញោមមិនបាច់តែមកធ្វើបុណ្យដល់វត្តក៏បានដែរពេលដែលព្រលឹមឡើងគឺបុណ្យរត់ទៅដល់ចន្ទាប្រទេសរបស់ញាតិញោមហ្នឹងគឺលោកនិមន្តបណ្ឌបាទហ្នឹងស្រួលណាស់ហ្នឹងហើយ1000ក៏ដោយ500ក៏ដោយដាក់បានប្រសងទៅហ្នឹងហើយហ្នឹងហើយបុណ្យរត់ទៅដល់ផ្ទះញាតិញោមហើយហ្នឹងហើយអញ្ចឹងចេះបែងចែកទ្រព្យសម្បត្តិហ្នឹងធ្វើបុណ្យធ្វើទានឲ្យសមការសមវេលាក៏មកធ្វើបុណ្យនឹងទាំងអស់ពេកហើយក៏កុំយកទៅចាយនឹងទាំងអស់ពេកដែរយកទៅចាយខ្លះទៅទុកចាយខ្លះទៅទុកធ្វើបុណ្យធ្វើទានឲ្យខ្លះទៅញាតិញោមហ្នឹងហើយអាហ្នឹងអាត្មា
ចង់បញ្ជាក់ពីអាត្រង់ចំណុចទី2ហ្នឹងហ្នឹងហើយដែលហៅថាភោគៈសុខសុខព្រោះចេះប្រើប្រាស់នៅភោគៈទ្រព្យសម្បត្តិហ្នឹងហើយដូច្នេះឃើញថាពេលវេលានឹងដល់នឹងទីបញ្ចប់ហើយដល់ម៉ោងហើយញាតិញោមដូច្នេះខ្ញុំបកណ្ណាអាត្មាភិព្រះភិក្ខុវិរិយៈធម្មើបើសួតមុននឹងបញ្ចប់ធម៌ទេសនានេះក៏សូមជូនបុណ្យជូនកុសលចំពោះញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសនឹងឲ្យបានសុខបានចម្រើននិងរួចចាក់ទុកគ្រប់គ្រប់គ្នាសូមអនុមោទនាសូមថ្លែងអំណរគុណនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះខកដាក់ឡាយទៀតចាតាមព្រះសម្ដាប់និងស្ដាប់នៅនាទីអបរំចិត្តតាមមាគាពុទ្ធសាសនានេះតាំងពីដើមប្រហោអាមួយញ៉ាញ៉ានេះនាទីនេះនឹងវិលមកជួបព្រះករណាលោកម្ចាស់និងញាតិញោមជាពុទ្ធបរិស័ទតាមពេលវេលានិងម៉ោងដដែលប្រសិនបើលោកម្ចាស់និងញាតិញោមជាពុទ្ធបរិស័ទជិតឆ្ងាយមាននៅសន្ធាជ្រះថ្លាចំនិមន្តចម្រើនពរញោមថ្ងៃញោមអឺអីម៉ូលីកាម៉ូលីកាហ្នឹងហើយចម្រើនពរហ្នឹងហើយចម្រើនពរស្រីរតនាហ្នឹងហើយចម្រើនពរហើយចម្រើនពរបងស្រីចន្ទធោផងដែរហ្នឹងហើយថ្ងៃហ្នឹងអត់រវល់កិច្ចការងារទេបងថ្ងៃនេះហ្នឹងហើយអត់មាន78អត់មានទៅលក់ទៅដូរអីទេបងបងស្រីចន្ទធោហ្នឹងហើយហើយតកូលបងស្រីដាក់ហ្នឹងអឺចន្ទធោផេងតាមពិតអាត្មាគាត់ចង់រីខមមិនថាយើងដាក់អញ្ចឹងបានតែជនជាតិទេបងហ្នឹងហើយបើយើងខ្មែរអញ្ចឹងគេមិនដាក់តកូលតាមុនទេគេដាក់តកូលតាមុនហ្នឹងហើយប៉ុន្តែបើជនជាតិគេដាក់តកូលខ្លួនឯងមុនដាក់តកូលតាក្រោយហ្នឹងហើយហើយអត់អីទេបងស្រីហ្នឹងហើយបងស្រីឆ្លាញ់អញ្ចឹងក៏ដាក់អញ្ចឹងទៅក៏លោកបងស្រីចង់បានហុងស៊ុយហុងអីអញ្ចឹងដាក់អញ្ចឹងក៏ដាក់តែចិត្តបងស្រីទេហ្នឹងហើយបាទហើយហ្នឹងហើយកឹមលៀងហើយទូចទូចទូចបវត្តហ្នឹងហើយពូអាត្មាអសូវស្គាល់ញាតិញោមដែរចូលមើលហ្នឹងទេទួលដែរញាតិញោមប្រាប់បានស្គាល់ហ្នឹងហើយហ្នឹងហើយហើយនៅម៉ោងនេះអាត្មាចាប់ម៉ោងហើយគឺអាត្មាផ្សាយធរហ្នឹងគឺពីម៉ោងនៅបន្ទប់ផ្សាយ9ហ្នឹងហើយពីម៉ោង9ដល់ម៉ោង10ឥឡូវដល់ម៉ោងបញ្ចប់ហើយញាតិញោមហ្នឹងហើយគឺចង់សម្ដែងសម្ណាចំពោះញាតិញោមទាំងអស់ដែលគាត់ចូលមើលហ្នឹងហើយទាំងញាតិញោមនៅក្នុងស្រុកខ្មែរទាំងញាតិញោមនៅសហរដ្ឋអាមេរិកហ្នឹងហើយជាពិសេសញាតិញោមនៅក្រៅប្រទេសអីជាដើមដែលគាត់តែងតែចូលមើលនឹងឆាតមកស៊ូសុកទុកព្រមទាំងខមមិននឹងសូមចម្រើនពរហ្នឹងហើយញាតិញោមទាំងអស់គ្នានោះផងដែរឲ្យញាតិញោមបានសុខបានចម្រើនគ្រប់គ្រប់គ្នាញាតិញោមហ្នឹងហើយហើយបងស្រីចន្ទធោសាធុសាធុហ្នឹងបើហ្នឹងហើយហើយស្មាននេះអត់មានលក់ដូរអត់មានអីទេបងស្រីស្មាននេះមុនខ្ញុំបង្កើត Facebook ខ្ញុំនៅស្រុកគេអូហ្នឹងហើយបើហ្នឹងហើយអញ្ចឹងបានអាត្មាប្រាប់បងស្រីមិញអញ្ចឹងអាត្មាប្រាប់បងស្រីថាអ្នកដែលដាក់ឈ្មោះខ្លួនឯងមុនតកូលតាហ្នឹងគឺច្រើនតែជនជាតិហ្នឹងហើយច្រើនតែជនជាតិគឺជនជាតិ
គេដាក់ឈ្មោះយើងមុនហើយដាក់ឈ្មោះតាក្រោយហ្នឹងហើយអូអញ្ចឹងហ្នឹងហើយដោយសារតែបងស្រីនៅស្រុកគេហ្នឹងហើយបានដាក់ប្រភេទហ្នឹងហ្នឹងហើយអត់អីទេបងហ្នឹងហើយវាអាស្រ័យទៅលើចិត្តយើងដែរចិត្តយើងចង់ដាក់មិនក៏បានដែរប៉ុន្តែគួរថាបើតាមខ្មែរយើងគេដាក់តកូលតាមុនហ្នឹងហើយប៉ុន្តែបើបងទៅនៅស្រុកគេដាក់អញ្ចឹងអាហ្នឹងវាជារឿងមួយរបស់បងហ្នឹងហើយការសម្រេចចិត្តរបស់ខ្លួនយើងហ្នឹងបងហ្នឹងហើយហើយអត់អីទេហ្នឹងហើយអញ្ចឹងអាថ្មរកចម្រើនពរចំពោះញាតិញោមបរិស័ទទាំងអស់នឹងបងស្រីចន្ទធោផងដែរអាត្មាចម្រើនពរលាសិនណាបងពួកអីដល់ម៉ោងសម្រាប់ហើយអាត្មាត្រឡប់ទៅវត្តបន្តិចពួកអីមានញាតិញោមនៅចាំនៅកន្លែងអាត្មាហ្នឹងហើយពរហ្នឹងហើយចម្រើនពរលាសុខសប្បាយទាំងអស់គ្នាហ្នឹងហើយញោម